ាធៀបខ្ញុំសួរសំណួរពុទ្ធគ្រូចំពោះមនោមយធិវិជ្ជាគឺវិជ្ជាសម្រាប់ដោយចិត្តដែលលោកអធិដ្ឋានជារូបផ្សេងផ្សេងតើមានវិញ្ញាតិរូប2ដែរឬទេគណៈចំពោះមនោមយធិនេះគឺបានសេចក្តីថារិទ្ធសម្រាប់ដោយចិត្តអធិដ្ឋានណាទេណាមនោគឺជាការអធិដ្ឋានចិត្តណាមេយៈគឺសម្រាប់អធិគឺរិទ្ធណាសង្គ្រោះចូលនៅក្នុងអធិវិធវិជ្ជាដែរដែលនៅក្នុងអភិញ្ញា6ណាទេណាណានៅក្នុងអភិញ្ញា6ហ្នឹងមានអធិវិធគឺការសម្រាប់ដោយរិទ្ធសម្ដែងរិទ្ធផ្សេងផ្សេងនំហើយម្យ៉ាងទៀតនោះគឺអាចចំដីមានត្រជាទឹកអាចទឹកប្រសើរហើយក៏មានទឹកចក្ខុទឹកចក្ខុហ្នឹងក៏គឺចេតោអត់ទោចកតោបបាតវិជានឹងផងដែរណានៅពេលណាដែលលោកបានរាប់ចកតោបបាតវិជាក៏ចំដៅយកទឹកចក្ខុនឹងប៉ុន្តែក៏មានការប្រព្រឹត្តទៅច្រើនយ៉ាងនៅក្នុងទឹកចក្ខុនឹងរហូតដល់អាចដើម្បីឃើញចុតិនិងបដិសន្ធិរបស់សត្វទាំងឡាយអញ្ចឹងហើយទី4នោះចិត្តតោបរិយញ្ញាណគឺជាញាណដែលអាចដឹងចិត្តអ្នកដទៃណាហើយទី5បុព្វេនិវាសានុសតិវិជ្ជាឬបុព្វេនិវាសានុសតិញាណគឺអាចដើម្បីរលឹកជាតិកំណើតអំពីជាតិមុនមុនដឹងបានហើយបានទី6នោះគឺអាសវៈគយៈវិជ្ជាវិជ្ជាដែលធ្វើឲ្យអាសវៈហ្នឹងអស់ទៅបានណាដោយណាចអរហត្តមគ្គណាទេណាអាសវៈគយៈវិជ្ជានេះគឺអរហត្តមគ្គដែលលះនៅអាសវៈទាំងអស់មិនឲ្យមានសល់អញ្ចឹងអាហ្នឹងគឺអភិជ្ញា6ហើយបើរាប់នៅក្នុងវិជ្ជា8ណាគឺរាប់យកអភិញ្ញា6ហ្នឹងឯងជាវិជ្ជា6ហើយថែមវិបស្សនាវិជ្ជាហើយនឹងមនោមយិទ្ធិវិជ្ជាណាទៅជាវិជ្ជា8ដែលយើងចូលក្នុងវិជ្ជាចរណសម្បណ្ណោណាចាអាហ្នឹងគឺបើយើងចេះអភិញ្ញា6ហើយយើងគ្រាន់តែបញ្ចូលវិបស្សនាវិជ្ជាហើយនឹងមនោមយិទ្ធិវិជ្ជាមនោមយធិវិជ្ជានេះដែលលោកសួរហ្នឹងណាបញ្ចូល2ហ្នឹងទៀតមកទៅជាវិជ្ជា8ណាហើយវិជ្ជា3នោះក៏នៅតែក្នុងវិជ្ជា8ហ្នឹងដែរទេដូចតែបានរាប់មកហើយព្រោះតែថាសំដៅយកវិជ្ជាតាមលំដាប់ដែលព្រះសម្មាសម្ពុទ្ធបានសម្រាប់ជាបន្តបន្តនៅពេលរាត្រីថ្ងៃដែលព្រះអង្គទ្រង់ត្រាស់ដឹងនោះទ
ី1គឺបពេនិរាសានុសតិវិជ្ជាវិជ្ជានឹងរលឹកជាតិពីដើមនឹងឃើញទី2ហ្នឹងគឺទឹកតចៈខកបានដល់ចុតោបបាតវិជ្ជាវិជ្ជាដែលដឹងចុតិបដិសន្ធិរបស់សត្វទាំងឡាយហ្នឹងហើយបានពេលដែលព្រះអង្គត្រាស់ដឹងហ្នឹងបាននៅអាសវៈខយៈវិជ្ជាហ្នឹងវិជ្ជា3ក៏នៅក្នុងវិជ្ជា8នៅក្នុងអភិញ្ញា6នឹងឯងហើយអញ្ចឹងគឺចំពោះមនោមយិទ្ធិវិជ្ជានេះគឺសង្គ្រោះនៅក្នុងអភិញ្ញា6នឹងព្រោះក្នុងការដែលចែកព្រះអរហន្តជា4ពួកនោះគឺមួយពួកព្រះអរហន្តបានសម្រេចវិជ្ជា3ណាហើយនៅពួកព្រះរហន្តបានសម្រេចអភិញ្ញា6អញ្ចឹងមេនោមយិទ្ធិហ្នឹងគឺនៅក្នុងអភិញ្ញា6ហ្នឹងហើយនៅក្នុងអធិវិធវិជ្ជាហ្នឹងហើយមានសម្ដែងពុស្សដានៅក្នុងគម្ពីរវិសុទ្ធិមគ្គណាទេណាព្រះអដ្ឋកថាប្រពុតខោសាចាហ្នឹងបានចងក្រងឡើងហើយព្រះរហន្តចំពោះទី3ហ្នឹងគឺបដិសម្ពទា4ណាហ្នឹងហើយព្រះរហន្តមកពួកទៀតគឺសុខវិបស្សកៈហ្នឹងសុខវិបស្សកៈបានដែលថាដោយឡែកការរៀងស្ងួតនៅកិលេសដោយអាស្រ័យវិបស្សនាគឺវិបស្សនាវិជ្ជាហ្នឹងដែលបានសម្រេចដល់អរហត្តមគ្គហើយក៏ញ៉ាំកិលេសហ្នឹងឲ្យរីងស្ងួតទៅហ្នឹងអញ្ចឹងនៅក្នុងមេនោមយិទ្ធិវិជ្ជានេះប្រែមកថាវិជ្ជាដែលជារិទ្ធសម្រាប់ដល់ចិត្តអធិដ្ឋានហ្នឹងហើយគុនចាស់សួរថាតើមានវិញ្ញាណទៅរូបពីរដែរឬទេនៅក្នុងការដែលអធិដ្ឋាននេះសម្រាប់ទៅតាមអរិយបទរបស់លោកអ្នកមានរិទ្ធណាគឺលោកអ្នកមានរិទ្ធហ្នឹងកាលដែលចេញអំពីឈានជាបាទហើយក៏អធិដ្ឋាននៅកាយនឹងឯងឲ្យប្រហោងណាហ្នឹងរួចទៅក៏បានបរិកម្មគឺមានសេចក្តីត្រូវការដើម្បីឲ្យមានរូបដតីមានកាយដតីអាស្រ័យនៅក្នុងកាយនឹងទៅតាមសេចក្តីត្រូវការរួចក៏បានចូលឈានម្ដងទៀតចេញចាកឈានហើយក៏អធិដ្ឋាននឹងអធិដ្ឋាននឹងគឺនៅក្នុងមនោមយិទ្ធិវិជ្ជានេះបានព្រះសម្មាសម្ពុទ្ធសម្ដែងនៅក្នុងសម្មញ្ញផលសូត្រក្នុងទីខនិកាយសីលខន្ធវៈហ្នឹងថាដូចជាគេដកនៅបណ្ដោស្មៅយ៉ាប់ខ្លងណាឬដូចជាគេដកដៅពីស្រោមឬក៏ដូចជាពោះដែលចេញពីសំណកនឹងចង់បញ្ជាក់ថាចំពោះរូបកាយដែលនិមិត្តហ្នឹងគេដូចជាដកហូតចេញអំពីកាយរបស់លោកអ្នកមានរិទ្ធអញ្ចឹងណាប៉ុន្តែមិនមែនជាសត្វជាបុគ្គលទេណាចឹងណាមិនមែនជ
ាសត្វជាបកិលជារូបដែលប្រព្រឹត្តទៅមានកម្មជារូបមានជីវិតិន្ទ្រីអីទៅរូបនិមិត្តនឹងនោះណាអញ្ចឹងប៉ុន្តែគឺដោយការអធិដ្ឋាននឹងចេញអំពីរូបកាយរបស់លោកអ្នកមានរិទ្ធនឹងដោយសេចក្តីថាលោកអ្នកមានរិទ្ធនឹងមានរូបយ៉ាងណារូបខ្មៅក៏រូបនិមិត្តនឹងខ្មៅទៅលោកអ្នកមានរិទ្ធនឹងពោសម្បល់សរូបនិមិត្តនឹងក៏ពោសម្បល់សអញ្ចឹងទៅឬក៏លោកដែលជាអ្នកមានរិទ្ធនឹងតាំងនៅក្នុងអរិយាបថណាអង្គុយឈួរអីជាដើមនឹងក៏រូបនិមិត្តនឹងក៏ទៅតាមអរិយាបថរបស់លោកអ្នកមានរិទ្ធឬក៏លោកអ្នកមានរិទ្ធនឹងប្រព្រឹត្តទៅដូចជាក្នុងការនិយាយឬក៏នៅស្ងៀមយ៉ាងណារូបនិមិត្តនឹងក៏និយាយក៏ស្ងៀមចឹងដែរអញ្ចឹងគឺនៅក្នុងការអធិដ្ឋាននៅកាយដតីដែលជាកាយនិមិត្តនឹងក្នុងការដែលចេញចាកអំពីឈាតមកអធិដ្ឋានហើយសម្រេចទៅតាមលោកអ្នកមានរិទ្ធនឹងឯងប្រព្រឹត្តទៅដោយអរិយាបថណាដេកឬដើរឬឈរឬអង្គុយនិយាយស្ដីធ្វើអីអីឬក៏នៅស្ងៀមអាហ្នឹងប្រព្រឹត្តទៅក្នុងការអធិដ្ឋាននឹងឯងហើយរូបនិមិត្តហ្នឹងក៏ប្រព្រឹត្តទៅតាមដូចដែលលោកមានអរិយាបថឬមានកិរិយាការប្រព្រឹត្តនឹងឯងហើយមិនមែនត្រឹមតែប៉ុណ្ណឹងទេគឺថាលោកអាចតែបីនឹងអធិដ្ឋានរូបឲ្យមានការប្រព្រឹត្តទៅផ្សេងៗក៏បានដែរណាដូចជាលោកអធិដ្ឋាននិមិត្តនៅកាយតតីឲ្យដើរដីឡែកទៅឲ្យឈួរដីឡែកឲ្យដេកចេញវោដីឡែកឲ្យស្វាត់ជាឈួរដីឡែកឲ្យសោតនៅបាត់សារភញក៏ដីឡែកចឹងទៅចំពោះលោកដែលមានរិទ្ធមួយអង្គហ្នឹងលោកអាចអធិដ្ឋានមនុស្សដតីណាគឺបានដីតកាយវិមិត្តណាមិនមែនជាសត្វទេណាមិនមែនជាសត្វទេព្រោះរូបហ្នឹងជារូបនិមិត្តនឹងបើនិយាយទៅតាមព្រះវិធម៌ហ្នឹងគឺចិត្តបច្ចយៈឧតកសមុដ្ឋានរូបណាហ្នឹងរូបហ្នឹងគឺមានឧតកជាសមុដ្ឋានប៉ុន្តែអាស្រ័យចិត្តហ្នឹងចិត្តដែលបានសម្រេចនៅអភិញ្ញានេះហ្នឹងជាបច្ច័យតែហ្នឹងអញ្ចឹងដូច្នេះគឺនៅក្នុងសេចក្តីនេះគុណម្ចាស់ក៏បានសិក្សាអំពីរឿងសមុដ្ឋានរបស់វិញ្ញាតិរូបពីរហ្នឹងគឺមានអភិញ្ញាផងអភិញ្ញារបស់សត្វជនឬក៏អភិញ្ញារបស់ព្រះសេកបុគ្គលអានឹងជាអភិញ្ញាកុសលហើយអភិញ្ញារបស់ព្រះរហន្តជាអភិញ្ញាកិរិយាអភិញ្ញាពីរហ្នឹងដែលចេញអំពីឈាមដែលជាបាតហើយក៏ប្រព្រឹត្តទៅក្នុងបរិកម្មនឹងឯងដើម្បីនឹងសម្ដែងរិទ្ធឬដើម្បីនឹងអធិដ្ឋានយ៉ាងណាយ៉ាងណារួចហើយក៏ចូលឈាមនឹងទៅហើយនៅពេលចេញពីឈាមនៅឯងក៏សម្ដែងនៅរិទ្ធឬក៏អធិដ្ឋានអញ្ចឹងទៅក្នុងអភិញ្ញានឹង
គឺអាចដើម្បីញ៉ាំវិញ្ញាតរូបឲ្យទៅព្រឹកទៅណាហ្នឹងដែលញ៉ាំវិញ្ញាតរូបនេះវិញ្ញាតរូបនេះគឺមានចិត្តជាសមុដ្ឋានណាវិញ្ញាតរូបណាគឺជាចត្តសមុដ្ឋានរូបហ្នឹងគឺដូចជាលោកដែលមានរិទ្ធហ្នឹងលោកនៅក្នុងពេលអធិដ្ឋានហ្នឹងមានវិញ្ញាតរូបប្រព្រឹត្តទៅប៉ុន្តែចំពោះកាយដែលនិមិត្តអីនោះគឺអត់មានវិញ្ញាតរូបទេណាកាយដែលនិមិត្តហ្នឹងគ្រាន់តែជាអត្តជារូបដែលមានកាយអធិដ្ឋានចិត្តហ្នឹងជាបច្ច័យតែប៉ុណ្ណោះប៉ុន្តែរូបនិមិត្តហ្នឹងគឺប្រព្រឹត្តទៅតាមដែលលោកអ្នកមានរិទ្ធអធិដ្ឋាននឹងឯងជ្រាបចឹងទេណាហើយនៅក្នុងវិសុទ្ធិមគ្គនឹងមានអធិប្បាយច្រើនណាស់អំពីរឿងមគ្គនោយតិវិជ្ជាអំពីអភិញ្ញានិងប្រពុតខោសាចារបានប្រមូលធัวដែលព្រះតមានវិភាកសំដែងនៅក្នុងបត្រៃបីដកនឹងមកអធិប្បាយសិក្ដីនឹងនៅក្នុងកម្ពីវិសុទ្ធិមគ្គណា